We wish you well. Thank you. Thank you, sir. I will get this inside, the ambassador. All right. Thank you, everyone. Excuse me, what did you do with the... This is going to go to our political section, and it'll be to be reviewed by the ambassador. Avoid that some kind of feeling from the PF, that our be from long for you. Avoid the young. យល់ឃើញថាអ្វីដែលយើងបានដឹងអ្វីដែលយើងបានស្គាល់សហរដ្ឋអាមេរិកដោយសារយើងដឹងហើយតែកន្លងមកសហរដ្ឋអាមេរិកតែងតែអន្តរាគមន៍តែងតែលើកពីខនស៊ើនរបស់ខ្លួនពីបញ្ហាលក្ខខណ្ឌការងារក៏ដូចជាបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជារបស់យើងហើយចឹងហើយនៅពេលនេះគឺជា បងប្អូនកម្មករយុជិតនៅក្នុងក្រុមហ៊ុន ទាមទារឲ្យមានការដំឡើងប្រាក់ឈ្នួលគោល 160 ដុល្លារដែលយើងទាំងអស់គ្នាបានមើលឃើញថាវាជាប្រាក់ឈ្នួលដែលអាចជួយសម្រួលដល់ជីវភាពរស់នៅសមរម្យរបស់ពលរដ្ឋបាទ